نسوي اكيد نسوي لهم بيض لوني. كيج ام هاي جهنم سوي جهنم اللي يجيك من المنطقة اللي يجيك هاتفដាក់ដើមវាពីរបន្ទាប់ទៅយកដាក់ស្លឹកThank you.
ាយើងមានម្សៅខ្នុរស្ករសអំបិលទឹកត្រីហើយនឹងចានេះប្រេងខ្យងហើយយើងលីគ្រឿងគេហើយអញ្ចឹងដើម្បីឲ្យសាច់គោយើងវាចូលជាតិហើយវាទន់សាឆាយើងទុកវាសិនចាយើងទុកវា5នាទីទៅដើម្បីចូលជាតិបន្លែយើងយកស្រស់ហើយសាច់នេះចូលចាំទឹកគោយើងដាក់វាល្មមតាមចំណង់ចំណូលចិត្តបងប្អូនណាទៅចិត្តញ៉ាំល្មមជាឈាមៗណា
ការដាក់ទៅគឺវានឹងឡើងខាប់ទៅចាំឲ្យកូនយើងឆ្អិនអស់ទៅយើងដាក់បន្លែយើងចូលកន្លែងយើងក្លោបវា5នាទីទៅចា៎ឥឡូវយើងដាក់វាឲ្យចូលជាតិល្អឆ្អិនល្អណាចំណែករសជាតិដាក់តាមការចូលចិត្តទៅសម្រាប់ម្ហូបនេះគឺល្មមហើយជីជីបានសុយនេះជីបានសុយយើងរោយពីលើនេះអូខេចាំហើយ